សួស្ដីអ្នកទាំងអស់គ្នាសូមសួស្ដីគណៈកម្មការនៅកិច្ចសាយរបស់នាងខ្ញុំសូមណែនាំបងប្អូនទាំងអស់គ្នាមកស្គាល់២សម្រាប់របស់បរិសិទ្ធសង្ហាគឺខាត់បៃហាងដែលលោកចេះភាសាថៃហើយក៏ចារោគស៊ីលួដោនឹងមានស្រុកកំណត់នៅកៀកជាប់និងព្រមប្រតល់ថៃផងដែរ ជម្រាបបងប្អូនដែរថាសម្រាប់ style សក់របស់លោកខាត់រៃហាងគឺវែងហើយថ្ងៃនេះលោកបានម៉ោរួញបន្តិចបន្តិចមើលទៅពិតជាស្អាតស្អាតខ្លាំងមែនតើថ្ងៃនេះជាមួយគ្នាផងដែរគឺលោកក៏ពំណំនៅ caption ចម្លែកដើម្បីឲ្យបងប្អូនពិចារណា caption នេះគឺលោកបានថតជាមួយខ្លាហើយសរសេរបែបនេះថាហ៊ានពេក ក៏បញ្ហាមិនហ៊ានក៏ជាបញ្ហាពេលវាជាបាត់ពិសោធន៍បងរៀនមនុស្សខាត់វាយហាងបងប្អូននរអស់គ្នាមិនមែនខ្លាអឺលេងលេងទេគឺខ្លាមែនតែនតែម្ដងអញ្ចឹងហើយបងប្អូនអាចទស្សនាបានហើយការ បងប្អូនរូបនេះគឺ C ត្រូវនៅ Caption របស់គាត់តែម្ដងណាដែលស្អាតតែខ្លាគឺជាសัตว์មួយគ្រោះថ្នាក់អញ្ចឹងហើយគាត់ក៏ដាក់ Caption ឥឡូវយើងទៅមើលគ្លេកមើល Caption ទី2តែម្ដងមានរូបច្បាស់ដែរមិនខ្វះហើយក៏មានរឿងច្បាស់ដែរដែលមិននិយាយសុំពេកកាត់រឿងល្ងាចនេះសិនមានអីញ៉ាំបាយចាបងប្អូនទាំងអស់គ្នានេះចង់ដាក់เตือนអឺតเตងនឹងចាយើងកំកត់ ចរើនពេកធម្មតាយើងគិតតែពេលខាងមុខនេះសិនណាថាយើងមានអីហូបអត់អញ្ចឹងហើយ caption របស់គាត់នេះវាអាចមិនមែននៅស وق ខ្មែរទេគឺនៅឯប្រទេសគេតែម្ដងបងប្អូនឃើញហើយគឺទិសពិសេស سوق យើងគឺអត់មានពាក្យថា Hollywood អញ្ចឹងទេគឺនៅបើតាមស្មានគឺនៅសហរដ្ឋអាមេរិកណាបងប្អូនអញ្ចឹងរូបនេះគឺលោកបានថតអឺមក តែញ៉ាំអត់បានដឹងថាតាំងពីយូរហើយទេតែខណៈគាត់ផុសតាំងតែផុសថ្មីថ្មីនេះហើយអញ្ចឹងសូមទៅមើលដៃគូរបស់លោកទាំងអស់គ្នានេះគឺជាការចូលរួមកម្មវិធីដកអស្ចារ្យ1ហើយអ្នកទាំងពីរបានតាំងខ្លួនយ៉ាងស្រស់ស្អាតខ្លាំងណាស់មើលទៅញញឹមសាច់បាត់មាត់មិនចិត្តហើយបានចាដឹកដៃគ្នាចុះពីលើឡានយ៉ាងទំនើបមើលទៅពិតជា ស្រ დას ស្អាតហើយធ្វើឲ្យមហាជនតាក់ភ្នែកខ្លាំងមែនទែនពិសេសអ្នកដែលគ្រប់គ្រងអ្នកទាំងពីរនឹងគឺសាច់ញញឹមបាត់ bmod មិនចិត្តតែម្ដងសម្រាប់ការឆ្លៀកពាក្យនិងការឆ្នៃម៉ូតគឺមិនដែលស្គាល់ហើយពាក្យថាជួនគ្នាគឺតាំងតែយកអ្វីដែលថ្មីជំនិចកញ្ញាស៊ីញូប៊ីនគឺទទួលបានរបជិះប្រយោជន៍ខ្លាំងខ្លាំងមែនទែនទាំងក្នុងប្រទេសនិងក្រៅប្រទេស ជាញឹកញាប់កញ្ញាតែងតែធ្វើដំណើរហោះទៅក្រៅប្រទេសដើម្បីបំពេញបេសកកម្មក៏ដូចជាការងាររបស់ខ្លួនដូចជាការដើរម៉ូតនិងបង្ហាញម៉ូតឲ្យម៉ាកប្រេនល្បីៗនៅស្រុកខ្មែរនិងនៅសហរដ្ឋផងដែរអតិសណ្ឋ័យគឺនៅកូរ៉េហើយយើងឃើញថាបងប្អូនមួយចំនួនដែលតែងតែតាមដាន ឧប្បត្តិកើតចេដឹងហើយពីអត្តពលនិងភាពល្បៃលបាយរបស់អ្នកទាំងពីរពិសេសគឺកញ្ញាស៊ីញូប៊ីនចាកញ្ញាទទួលបានក្រុមងារដែលព្រះកាណារ៉ូដាំសៃហាមនីបានបំពើឲ្យកញ្ញាទីផងពិតជាមុតនិភបមួយដែលមិនអាចកាត់ថ្លៃបានហើយក៏សំដីសាននៅអាជីព ដោយជីវស័យសលបៈរបស់កញ្ញាដែលធ្វើឲ្យកញ្ញាឈៀនទៅមុខយ៉ាងរលូនដោយអឺបង្កានភាពលំបាកលាយល្វែងខ្លាំងឡាងខ្លាំងឡាងពីមួយថ្ងៃទៅមួយថ្ងៃយ៉ាងណាក៏ដោយតេតងនឹងស្នេហាគឺគាត់ក៏ធ្លាប់បានផុសដែរថាពួកគាត់ទៅណែមុខណែគឺតែងតែមានវត្តមានជាមួយគ្នាជំនិចគឺមិនអាចខ្វះគ្នាបានឡើយហើយអ្នកទាំងពីរក៏មិនសូវជា ແລະសំងាត់អ வை ដែរបើគាត់ទៅណាមុខណាជាមួយគ្នាធ្វើអ வை ជាមួយគ្នាគាត់តែងតែបោកចំហជារួយរួយផងដែរគ្រាន់តែគាត់មិនប្រកាសថាគាត់ជាគូដំដងឬក៏ជាគូសងសាតែប៉ុណ្ណោះប៉ុន្តែគ្រប់សកម្មភាពគឺអ្នកទាំងពីរមិនដែលលាក់មហាជននោះឡើយសូមអរគុណសូមអញ្ញាតគ្រប់នេះជំរាបលា